បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកបន្តលំហាត់គណិតវិទ្យាថ្នាក់ទី12របស់យើងបន្តទៀតបងប្អូនគឺលំហាត់លេខ1ចំណុចចទំព័រទី40បងប្អូនគេឲ្យយើងបង្ហាញថាអង្គុំអេសនេះអិចនឹងជាប់ត្រង់អិចស្មើដក1ដែរទេបងប្អូនបាទអញ្ចឹងអេសនេះអិចរបស់យើងកំណត់ដោយគឺអិចការ៉េដក1នៅលើអិចបូក1ដែលអិចនឹងតូចជាងដក1បងប្អូនបាទហើយមួយទៀតគឺអេសនេះអិចរបស់យើងកំណត់ដោយអិចការ៉េដក3គឺអិចនឹងធំជាងឬស្មើដក1បងប្អូនគេឲ្យយើងបញ្ជាក់ថាវាជាប់ត្រង់ x ស្មើដក1ដែរទេបងប្អូនបាទអញ្ចឹងដើម្បីបញ្ជាក់ថា i ហ្នឹងវាជាប់ត្រង់ x ស្មើដក1ដែរទេត្រូវបំពេញលក្ខខណ្ឌ3បងប្អូនទី1គឺយើងបង្ហាញថា i ហ្នឹងមានកំណត់ត្រង់ x ស្មើដក1ដែរទេបងប្អូនហើយទី2ថា i នៃ x ហ្នឹងមានលីមីតត្រង់ x ស្មើដក1ដែរទេបងប្អូនហើយទី3ហ្នឹងលក្ខខណ្ឌទី3គឺតើ i នៃដក1ហ្នឹងស្មើលីមីត x ខិតជិតដក1នៃ i នៃ x ណាដែរទេបងប្អូនបាទអញ្ចឹងបើវាបំពេញលក្ខខណ្ឌទាំង3នឹងបានគឺអនុគមអេសនឹងជាប់ត្រង់អេសស្មើដក1បងប្អូនតែបើវាបំពេញមិនបានលក្ខខណ្ឌតណាមួយហើយលក្ខខណ្ឌទីប្រមាណមួយហើយគឺវាមិនជាប់ត្រង់អេសស្មើដក1ទេបងប្អូនបាទអញ្ចឹងបងប្អូនយើងចូលលក្ខខណ្ឌទី1របស់យើងបងប្អូនបាទបងប្អូនដល់អនុគមអេសនៃអេសរបស់យើងកំណត់ត្រង់អេសស្មើដក1បងប្អូននោះនោះអនុគមអេសនៃដក1បងប្អូនស្មើនេះបងប្អូននេះគឺឡើងនេះបងប្អូនបាទយកអនុគមខាងក្រោមបងប្អូនគូវាស្មើ1បងប្អូនណាស្មើដក1បាទអញ្ចឹងនេះគឺដក1ការ៉េបងប្អូនដក3បងប្អូនស្មើដក1ការ៉េគឺ1បងប្អូន1ដក3គឺដក2បងប្អូនបាទអញ្ចឹងកំណត់បានអានអិចអានដក1របស់យើងស្មើដក2បងប្អូនបាទតទៅលក្ខខណ្ឌទី2របស់យើងបងប្អូនតើវាមានលីមីតត្រង់ x ស្មើដក1ដែរឬទេបងប្អូនទីនេះគឺយើងមាន2ករណីសិក្សាបងប្អូនគឺសិក្សាលីមីត x ខិតជិតដក1ខាងឆ្វេងនៃ x ហើយនឹងលីមីតខិតជិតដក1ខាងស្ដាំនៃ1បាទបងប្អូនអញ្ចឹងយើងទៅអស់គ្នាបងប្អូនគឺលីមីត x ខិតជិតដក1ខាងឆ្វេងបងប្អូននេះ x បងប្អូនស្មើបងប្អូនបាទបាទបងប្អូននេះគឺលីមីត x ខិតជិតដក1ខាងឆ្វេងគឺយើងយកខាងលើបងប្អូនព្រោះវាតូចជាង1បងប្អូនដូចជាងដក1បាទអញ្ចឹងស្មើតទៅទីបងប្អូនស្មើនឹងលីមីត x ខិតជិតដក1ខាងឆ្វេងបាទដក1ខាងឆ្វេងនៃនេះយើងបាយទូកដាល់អំបាយតាមអាករ៉េដក B ករ៉េបងប្អូនគឺបាន x ដក1កត្តា x បូក1បងប្អូនបាទនៅលើ x បូក1បងប្អូនបាទយើងសម្រួលចោលបងប្អូនបាទស្មើតទៅទៀតបងប្អូនគឺលីមីត x ខិតជិតដក1ខាងឆ្វេងនៃសល់នេះគឺបងប្អូនគឺ x ដក1បងប្អូនបាទនោះចូលបងប្អូនបាទគឺយើងបានដក1ដក1បងប្អូនគឺស្មើដក2បងប្អូនបាទយ៉ាងទៀតបងប្អូនគឺលីមីតខាងស្ដាំម្ដងបងប្អូនបាទយ៉ាងទៀតលីមីតខាងស្ដាំរបស់វាបងប្អូនគឺលីមីត x ខិតជិតដក1ខាងស្ដាំនៃ x នៃ x បងប្អូនស្មើនឹងលីមីត x ខិតជិតដក1ខាងស្ដាំនៃខាងស្ដាំយកខាងណាបងប្អូននេះគឺយកអនុគមខាងក្រោមបងប្អូនគូវាធំជាង1បងប្អូនធំជាងដក1បាទអញ្ចឹងយើងបាន x រ៉េដក3បងប្អូនបាទស្មើបងប្អូនបាទស្មើនឹងមានចំនួនចូលតែម្ដងបងប្អូនគឺបានដក1ការ៉េបងប្អូនបាទគឺបានដក1ការ៉េដក3បងប្អូនស្មើបងប្អូនដក1ការ៉េគឺ1បងប្អូន1ដក3គឺស្មើដក2បងប្អូនបាទស្មើបងប្អូនម្យ៉ាងទៀតបងប្អូនបាទសុំតតែមួយស្លឹកទៀតបងប្អូនបាទបាទបងប្អូនម្យ៉ាងទៀតអេសនៃអេសនៃដក1របស់យើងបងប្អូនអេសនៃដក1របស់យើងស្មើនឹងលីមីត
បាទ x ខិតជិតដក1ខាងឆ្វេងនៃ x ហើយ x បងប្អូនស្មើនឹង limit x ខិតជិតដក1ខាងស្ដាំអេសនៃ x បងប្អូនស្មើដក2បងប្អូនបាទអញ្ចឹងលក្ខខណ្ឌទី1បំពេញបានលក្ខខណ្ឌទី2បំពេញបានលក្ខខណ្ឌទី3ក៏បំពេញបានដូចនេះអេសនៃ x របស់យើងជាប់ត្រង់ x ស្មើដក1បងប្អូនបាទបងប្អូនយើងដាក់ដោយតិចបងប្អូនដោយអេសនៃ x របស់យើងកំណត់ត្រង់ x ស្មើដក1បងប្អូនដក1ហើយអេសនៃដក1ស្មើ limit x ខិតជិតដក1នៃអេស x ស្មើដក2បងប្អូនដូចនេះបងប្អូនដូចនេះមកបងប្អូនបងប្អូនដូចនេះអេសនៃ x របស់យើងគឺជាប់បងប្អូនជាប់ត្រង់ x ស្មើដក1បងប្អូនបាទអរគុណបងប្អូនជួបគ្នានៅលំហាត់ក្រោយៗទៀតបងប្អូនបាទ